សូមជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានធម្មតាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះអត្ថបទព័ត៌មានពី Channel បបាញូបាននាំអារម្មណ៍ប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីប្រចាំថ្ងៃអីយុយសមានតាលីសូឡុងដល់មើលវីដេអូចប់បានដឹងថាលោកវិលៀមសមិនដឹងថាទៅរៀនពីលីសូឡុងពីអង្កាលបានមើលទៅស្ទាត់ជំនាញយ៉ាងនេះដើម្បីឲ្យដឹងកាន់តែច្បាស់អំពីរឿងរ៉ាវតាក់ទងទៅនឹងលោកវិលៀម ដែលមានរឿងរ៉ាវឲ្យប្រិយមិត្តភ្ញាក់ផ្អើលទៀតហើយនោះសូមប្រិយមិត្តជជែកសាស្ត្រស្ក្រាមទាំងឡាយជុំវិញរឿងរ៉ាវដល់កក្រាក់ពាក់ព័ន្ធនឹងមេប៉ាក់ខ្មែរក្រកលោកវិលៀមបានចេញប្លន់លោកជំទាវសៀវមីនេះកន្លងទៅជឿជាក់ថាប្រិយមិត្តអ្នកអានច្បាស់ជាបានជ្រាបហើយនៅព័ត៌មានដល់កក្រាក់មួយនេះហើយមេខ្លងចោលប្លន់វិលៀមចាត្រូវបានកាត់ទោសទៅតាមផ្លូវច្បាប់ដែរផងដែរដោយចេញពីសកម្មភាពប្លន់លោកជំទាវសៀវមី នេះពេលថ្មីថ្មីនោះដោយយកបានគ្រឿងពេជ្រជាច្រើនដោយឡែកក្រោយពេលរឿងរ៉ាវខាងលើនេះបានកើតឡើងរួចមកស្រាប់តែថ្ងៃទី1ខែមករាឆ្នាំ2022ស្រាប់តែមានគេប្រើប្រាស់បណ្ដាញសង្គម Facebook បានទម្លាយវីដេអូរបស់លោកវិលៀមកាលពីមុនដោយលោកវិលៀមចេះចាក់បាច់គុណដំបង 3 កំណាត់ឡើងស្ទាត់ជំនាញប្រៀបដូចជាLi Xiaolong អញ្ចឹងដែរដូច្នេះទើបចា លោកវិលៀមមានសមត្ថភាពជាប់ខ្លួនបែបនេះលោកអ្នកពេលដែលបានទស្សនានៅរូបភាពរបស់លោកវិលៀមដែលលោកវិលៀមបានចាប់ប្រើដំបង 3 ណាត់បានយ៉ាងស្ទាត់ជំនាញគឺដូចជាលីសឡុងនោះប្រិយមិត្តមានការភ្ញាក់ផ្អើលជាខ្លាំងនិងមានការងឿងឆ្ងល់ជាខ្លាំងរហូតមានអ្នកខ្លះលន់មាត់ថាអញ្ចឹងតើបានចេះប្រើដំបង 3 ណាត់បានស្ទាត់ជំនាញយ៉ាងនេះដោយសារតែរឿងរ៉ាវទាំងអស់នេះទើបធ្វើឲ្យអ្នកទាំងអស់គ្នាមានការចា វែកញែកនឹងកក្រាក់នៅក្នុងបណ្ដាញសង្គមជាលើកទី2ដោយគិតថាចាក្បាច់គុណក៏ដូចជាការហាត់ក្បាច់ដំបងបីណាត់នេះគឺមិនធម្មតាឡើយមិនដឹងជាលោកវិលៀមទៅរៀនតាំងពីពេលណាមកនិងពីអ្នកជំនាញរូបណានោះទេតែម្នាក់ម្នាក់លើកឡើងថាអញ្ចឹងតើបានចេះដំបងបីណាត់ច្បាស់យ៉ាងនេះនេះសបញ្ជាក់ឃើញថាប្រិយមិត្តពេលដែលឃើញរូបភាពរបស់លោកវិលៀមទាំងអស់នេះហើយហាក់មានអារម្មណ៍ថាដូចមិនជឿលោកវិលៀម ទៅប្លន់ជាពីរលើកនោះទេនេះគឺជាការបកស្រាយក៏ដូចជាការវែកញែកនៅក្រុមខមមិនរបស់លោកវិលៀមក្រោយឃើញលោកវិលៀមមានរឿងរ៉ាវផ្លែកផ្លែកចេះតែចេញមកក៏ដូចជាពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវហាត់ក្បាច់គុណដំបងបីណាត់អីនឹងជាដើមចាអត្ថបទព័ត៌មានតាក់ទងទៅនឹងលោកវិលៀមក្រោយពីធ្វើសកម្មភាពប្លន់តែជំទាវសៀវមីយ៉ាងកក្រាក់ពីបណ្ដាសង្គមពេលនេះបានចេញមកនៅវីដេអូមួយដែលលោកវិលៀមហាត់ បាច់គុណដំបងបីណាត់ឲ្យកក្រាក់ម្ដងទៀតគឺមានតែប៉ុណ្ណឹងតើបាច់ទទួលបានព័ត៌មានថ្មីៗបន្ថែមពី Channel បបាញូទៀតសូមប្រិយមិត្តចុច Subscribe និង Like Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា